ខ្លាចាំប៉ែកតាអានទឹកស៊ីឡុងវាសក់សមឈ្មោះរឿងខ្លាចាំប៉ែហ្នឹងត្មងអត់មាន level 12 13 14 15អីចាំចាំអីចាំឲ្យតាំង level 1នោះមើលជាពាក់សរងពិឃាតនេះកលេកលោអញញ៉ៃឆ្កឹះចូល trade មួយគាត់ថាចូល trade ហើយចាប់ដើមងាយងាមមក level 2ហើយនៅចង់បកក្រោយតដៃមួយសមាជិកទៀតណាអត់មើលកងរៀបវត្តហាត់មកពីក្រោយក៏ទៅខ្ញុំលេង game មួយ lucky អាកន្លែងហ្នឹងទៅលេង gold lane ក៏មានគេជួយអាមកលេង EXP ក៏នៅតែមានគ្នាជួយនិយាយជីវិតដូច Black Pink ហ្មងក៏ប៉ុន្តែជាពាក់ Go Never នោះគេក៏មិន solo ដែរគ្នាគេមកជួយនោះមួយជាពាក់នេះរីកហ្នឹងគាត់ថាគប់ជាប់ហើយចូលមកវាយបណ្ដោយអត់មានចង់រត់ទៅណាទេស្លាប់ទៅទូចិត្តខកនៅ early game ហ្នឹងយើងក៏រកលុយបែបធម្មតាអញ្ចឹងដែរក៏ប៉ុន្តែកន្លែងទៅឃើញចាំងកន្លែងគេកំពុងវាយថលមិនចាំយូរខ្ញុំនោះក៏ចូលជួយអន្តរាគមដាក់ ulti ទៅនិយាយបរត់លឿនឆ្កើតដេញជួយចង់រត់ទៅដល់ណាទៀតមួយគុណពីក្រោយដល់ស្រសាច់តែថាទៅ game នេះយើងយកស៊ីឡុងមកប្រមាក់លេងជាមួយពាក់សរងទេពនឹងដែរហ្នឹងណាដោយសារតែពាក់នឹងលោតមកយើងមាន skill អី dash កិច្ចអញ្ចឹងហើយទ្រាំចិត្តទ្រាំគំនិតចាំតែ late game ដល់យើងហើយនោះកំពុងតែឆ្កឹះអាសត្វកាក់នឹងខ្វាច់ខ្វាច់ម្នាក់ឯងខ្ញុំនៅរៀងមានលុយដែរ level 6យូរប៉ុណ្ណឹង level 4រត់ចូលទៅគេជន់កកល្មមតែសំណាងដែរយូរពេលនេះជន់កកបាន2ទ្រីតដល់ដល់អញ្ចឹងសរងនោះមិនសូវធំក្លិនត្រូវមាន Spire ផងស្មាត់ដោនយូរពេលនឹងវិញលុយសុទ្ធដែរដើរទៅដើរមកឡៃកាជើងត្បូងនឹងក៏មិនទៅណាឆ្ងាយណារឿងលែនខ្លួនឯងនឹងទេបាទតែប្រយ៉ាប់ត្រង់ថាយូរពេលនឹងក៏មិនហ៊ានចេញអាខ្ញុំនេះក៏មិនហ៊ានចេញខ្ញុំខ្លាចយូរពេលនឹងជន់កកព្រោះយូរពេលនឹងខ្លាចខ្ញុំឆ្កឹះគូតក៏ប៉ុន្តែកន្លែងទៅឃើញគូសិនជាមួយ ST គេរថេតមកនោះត្រូវគេដាក់មកណាត្រាក់ផងនឹងអើដល់វាយទៅមកខ្ញុំឆែក map ឲ្យនេះយូរពេលនៅក្នុងនេះគ្រាន់តែឃើញរត់ត្រយលឿនឆ្កើទៅគេចង់លោតកិច្ចខ្លួននេះអត់មិនទៅមកក្រោយវិញភ្លាមម្នាក់ឯងផងចាប់ដើមងាយងាមអត់មានរត់ទៅណាទេស្លាប់ទៅទូចិត្តខកដោយសារតែយើងនេះដើរតួជាខ្លាដល់ដល់អញ្ចឹងយើងអាសាចូលក្នុងស្មៅចាំប៉ប៉ែតែមើលដែរប៉ប៉ែណាមិនតំណងអត់វាយទេតែមិនស្រួលនឹងប៉ប៉ែដាក់លៀនសួតវិញដែរនោះទៅមួយនោះអត់តន់វាយតាណាទៅដែរហើយកន្លែងទៅមើលប្រុសម្ដាប់បាយខ្ញុំឯណោះដើរឆ្កើតឆ្កើតមកជួយខ្ញុំវិញយើងខ្ញុំថាចេញវាយទេទុកឲ្យ enemy វាយងាប់ដែរតែគេមាន ulti ស្រាប់តែ enemy នឹងវាយងាប់មិញនេះបើថាងាប់ហ៎ដឹងតែដាក់ ulti រត់ហើយយើងរត់ឲ្យឆ្ងាយចាំយើងអង្គុយសើចបន្ទាប់តែពី team fight មកប្រាវមិញហ្នឹងគូចិនគេឃើញជាពាក់ Universe ពូនៅក្នុងស្មៅនោះដល់ដល់អញ្ចឹងគេឆ recall ហើយគប់ recall ផ្លប់ទៅស្រាប់តែត្រូវមែនមិនចាំយូរគេក៏ហក់ចូលទៅកម្បោជាមួយ ulti នេះយដូចមែនតើរួយខ្ញុំម្នាក់ចាប់ដើមបញ្ញុះចូលចូលចូលដល់ទៅពេលគេចូលទៅ team fight ប្រងប្រាវពេញហ្នឹងយើងនៅពីក្រោយចាំស៊ីប៉ែយ៉ាណែលុយសុតបើមកដល់នាទីប៉ុណ្ណេះបានខៀលប៉ុណ្ណេះខ្ញុំចាប់ដើមជោគជ័យបដាបដាហើយ enemy ជាពិសេស hero ផុយផុយហ្នឹងដឹងតែមកចាក់ឲ្យមកឆ្កឹះគូតហ្នឹងដល់ចេតរយហើយដល់ថាឃើញរត់ទៅហើយត្រៀមតែប្រឡោះផ្លូវធានាមកខ្ទិះហ្មងដោយសារតែខ្លាចាំប៉ែយើងហ្នឹងជោគជ័យដល់ដល់អញ្ចឹងរៀងខ្លាចាំប៉ែហ្នឹងបន្តិចមិនបាច់ចាំទៅ farm ហ្វាំង clear មានមានណាំងអីក៏បានដែរឥឡូវនេះក៏ព្រោះតែយើងមានលុយហើយណនេះមុខសញ្ញាដើរកាត់នឹងទៀតនេះមិនចាំយូររត់លឿនឆ្កើទៅយប៉ែនោះចេះធាក់ទៀតណាចង់ទៅណាគូទៅស្រសាច់ហើយគ្រាន់តែងាប់គ្នាគេមួយភ្លាមមកហើយបាទនិយាយពីអាឡំអវងតែគ្នាយើងត្រូវចាំថានៅពេលដែលផ្ទុះអាវុធអញ្ចឹងគ្នាយើងនោះគាត់ក៏មើលឃើញដែរដល់អញ្ចឹងគាត់ក៏រថេតមកដែរក៏ប៉ុន្តែកន្លែងទៅមើលអាដូសខ្ញុំនោះបាទប្រហែលយប់មិញដាក់ជ្រុលយ៉ាង enemy ក្រៅត្រេតអត់ចេះវាយទេទាំងអាគ្នាយើងនេះគេវាយតែក្រៅក្រៅត្រេតសោះហ្នឹងណាដល់ដល់អញ្ចឹងចាប់ដើមងាយងាមកដាលត្រេតគេនោះម្នាក់ឯងហើយខ្ញុំមិនគ្នាខ្ញុំនេះចង់ជួយដែរប៉ុន្តែមិនដឹងជួយល្មិចទេមានតែជំនាញមកបត់ទេផ្ញើជូនអាដូសជាពិសេស អាយុខ្លីម្លេះអោសំឡាញ់អើយ មកអញ្ចឹងចង់រំលឹកគ្នាយើងបន្តិច free ticket ជូតជូកៃសេនគឺសល់តែមួយថ្ងៃហ្នឹងគេទេអញ្ចឹងឲ្យគ្នាយើងណាដែលមិនទាន់ដាក់ប្រយ័ត្នស្ដាយក្រោយក៏ព្រោះថាបើសិនជាគ្នាយើងចង់បានត្រឹមតែមួយ skin មួយទេបាទ free ticket លើកទី1នឹងមកយើងមិនដាក់អា ticket លើកទី2នោះមកបានយើងដាក់ក៏យើងត្រូវតែចំណាយច្រើនដែរបើ team យើងណាគេរៀងធូធាទេគេមិនទៅខ្វល់អារឿងហ្នឹងអីក៏ប៉ុន្តែសម្រាប់គ្នាយើងណាដែលកំពុងតែថោកថាប្រហែលខ្ញុំដែរណាអាសំចៃមួយថ្ងៃម្ដងថ្ងៃម្ដងនឹងផងឯ ticket គឺអត់ឲ្យម្លងទេបាទតោះអញ្ចឹងគ្រាន់តែមករំលឹកទេសម្រាប់គ្នាយើងណាដែលមិនទាន់ដាក់ហើយកំពុងតែមានបំណងចង់ដាក់គ្នាកុំភ្លេច Lisa Gaming Store ជាមួយនឹងតម្លៃសមរម្យសេវាកម្មថាតន់ចិត្តដាក់វាមនុស្សច្រើនក៏ដូចជាដាក់បានគ្រប់ប្រទេសទៀត team យើងអាចបោកចូលទៅក្នុង page ឲ្យគាត់ដាក់ឲ្យទៅឬមួយថាសម្រាប់គ្នាយើងណាដែលមានកងធនាគារចង់ដាក់តែខ្លួនឯងក៏បានដែរតាមរយៈ website Lisa Top Up នៅពេលដែលយើងមាន skin ថ្លៃថ្លៃហើយយើងត្រូវតែលេងឲ្យកាចឲ្យស័ក្តិសមជាមួយនឹងអា skin ដែលយើងមានហ្នឹងជាក់ស្ដែងឥឡូវហ្នឹងគឺខ្ញុំលេងអាទឹកស៊ីឡុងខ្លាចាំប៉ែទេក៏ប៉ុន្តែប៉ែនោះគេចាប់ផ្ដើមលេងតម្រងអ៊ីលក់ចាប់រួយគឺអត់ចេញពីតរ៉េតសោះដល់ដល់អញ្ចឹងមានអីក្រៅពីបខំចិត្តគឺវាយដល់ផ្ទះទេបាទមកដល់នាទីប៉ុណ្ណេះហើយវាត្រូវអាខ្ញុំនេះមានលុយមាន level ដែរតោះកុំឲ្យយប់យូរសបិនច្រើនរត់ទៅចាក់គូត enemy នៅក្នុងផ្ទះត្មងតែប៉ុណ្ណេះចាប់លែងឈ្នះហើយជួបមួយចាក់មួយជួបពីរចាក់ពីរខ្ញុំចាក់យកចាក់យកទៅចាក់កែបអញ្ចឹងចាក់ទាំងមុខចាក់ទាំងក្រោយចាក់ទាំងឆ្វេងចាក់ទាំងស្ដាំចាក់ចុះចាក់ឡើងអត់ងាប់គេងាប់តែខ្លួនឯង។